ជាបឋមនាងខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរចានាងខ្ញុំឈ្មោះឌីសៅផាន់គឺជាគ្រូបង្រៀនថ្នាក់ទី4នៅសាលាបឋមសិក្សាកំរូក្រុងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងចាសូមស្វាគមន៍កូនកូនទាំងអស់គ្នាទីស្រឡាញ់ថ្ងៃនេះអ្នកគ្រូបានអពើត្រឡប់មកបង្រៀនកូនកូនសាស្ត្រាជាថ្មីណាកូនណាចាដូចកូនដឹងហើយថាជំងឺ Covid-19 នៅក្នុងប្រទេសកម្ពុជាយើងមិនទាន់មានភាពស្ងប់ស្ងាត់ដូចនេះអ្នកគ្រូនៅតែបន្តការបង្រៀនកូនកូនពីរចង្វាយ ស um... ូមកងកូនគំពេញជាក្ន euh ុងការចូលរួមរៀនជាមួយលោកគ្រូអ្នកគ្រូដែលបង្ហាត់ពីចម្ងាយដែលកូនអាចរៀនតាមបណ្ដាញសង្គមជាច្រើនដូចជាទំព័រ Facebook ជាផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡា YouTube ជាផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាប៉ុស្តិ៍ទូរទស្សន៍ជាច្រើនដូចជាតតកោ2 Wiky TV អប្សរាផ្កាយទូរទស្សន៍ផ្កាយរណបជានឹងបណ្ដាញផ្សព្វផ្សាយជាច្រើនទៀត ក្នុងនោះដែរកូនកូនមិនត្រូវพลิកខ្លួនចាគឺកូនកូនត្រូវទៅចូលរួមថែរក្សាសុខភាពខ្លួនឯងចាតាមការស្ដាប់ការណែនាំរបស់ក្រសួងក្រសួងសុខាភិបាលហ្នឹងកូនណាក្រសួងសុខាភិបាលដូចជាកូនកូនត្រូវតែលាងសម្អាតដៃឲ្យបានស្អាតដៃប្រើប្រាស់ទឹកស្អាតនិងសាប៊ូដៃប្រើប្រាស់អាកុលឬក៏ជែលលាងសម្អាតដៃមិនតែប៉ុណ្ណោះមុនពេលដែលកូនមានទរៈចេញទៅក្រៅផ្ទះកូនកូនត្រូវតែពាក់ម៉ាស់ការពារខ្លួនក្នុងនោះដែរកូនកូន ត្រូវតែរក្សាគម្រិតសង្គមគឺហាមបដិការជួបជុំគ្នាណាកូនណាចាអរគុណច្រើនកូនទាំងអោកគ្នាចាកូនៗ compleet ចាត្រៀមសម្ភារៈសម្រាប់សិក្សារៀនជាមួយអ្នកគ្រូអ្នកកូនណាដែលក្នុងនោះមានដូចជាសិភៅសិក្សាគោលភាសាខ្មែរថ្នាក់ទី4ចាសិភៅសសេកម្រាស់ព្រៀងកណ្ដាលឈ្នួនបိတ်បន្តរខ្មៅដៃចាព្រមទាំងសម្ភារៈសិក្សាមួយចំនួនទៀតហើយកូនកូនក៏រកត្រូវក៏ត្រូវតែត្រៀមទីតាំងចារៀនសੌតឲ្យបានសមរម្យផងដែរទើបដំណើរការសិក្សារបស់កូនទទួលបាននៅប្រសិទ្ធភាពចាអរគុណឆានកូនទាំងអស់គ្នា ចាអរគុណទាំងអស់គ្នាចាអ្នកគ្រូកត់ថាកូនកូនបានរៀបចំសម្ភារៈសិក្សានៅទីកន្លែងនៃការរៀនសੌតដើម្បីចូលរួមរៀនជាមួយអ្នកគ្រូឥឡូវនេះរួចរាល់ហើយណាកូនណាចាអរគុណសូមអឺสนับสนุนថាមុនពេលដែលកូនរៀនជាមួយអ្នកគ្រូកូនត្រូវលាងសម្អាតឲ្យបានស្អាតជាមួយសិនណាកូនណាចាអរគុណកូនរួចរាល់ហើយមែនទេអញ្ចឹងអាចចាប់ផ្ដើមមេរៀនបានណាកូនណាអញ្ចឹងមុននៅបន្តចូលមេរៀនថ្មីអ្នកគ្រូសូមធ្វើការរំលឹកមេរៀនចាស់ថាតើថ្ងៃមុនមេរៀនយើងរៀនដល់ណាចា អកូនទៅថ្ងៃមុនក៏យើងបានរៀនអំពីអំពីអីក៏សំណេមអីនេសំណេការសរសេររឿងខ្លីចាការសរសេររឿងខ្លីអញ្ចឹងអ្នកគ្រូចាំថាអ្នកគ្រូបានដាក់កាតពះមួយជូនកូនទាំងអស់គ្នាចាសុំកូនយកកាតពះឡើងទាំងអស់គ្នា ចាកិច្ចការផ្ទះណាកូនណាកិច្ចការផ្ទះមែនឯងកូនរូបភាពស្អាតអីកូនឲ្យបានធ្វើទាំងអស់គ្នាអ្ហកូនសុំអានសារឡើងវិញណាកូនណាសុំអានរឿងលិខិតរបស់កូនសារឡើងវិញ ចាកែកិច្ចការផ្ទះសំអានបើអានមកអ្នកគ្រូមកកូនតោះចូលរួមទាំងអស់គ្នាខចូលអ្នកសអសេរឿងក្ដីមួយតាមលំដាប់រូបភាពខាងក្រោមម្ដងទៀតកូនចូលអ្នកសអសេរឿងក្ដីមួយតាមលំដាប់រូបភាពខាងក្រោម ចឹងដោយយើងទៅតាមរូបភាពដែលកូនមើលឃើញទាំងអស់គ្នាគឺចាប់តាមពីរូបភាពទី1រូបភាពទី2ទី3និងទី4កុំទៅសំៃទៅរកការដែលកូនត្រូវសរសេររឿងណាតើមានប្រមាណចំណុចដែលសំខាន់សំខាន់ចំណុចសំខាន់សំខាន់ក្នុងការសរសេររឿងទី1ត្រូវមានចំណងជើងរឿងមែនទេចាទី2មានតួអង្គទី3មានបរិការទី4មានកាលៈគឺទីកន្លែងនិងពេលវេលាចា អាចអាចយកការកាសពេលវាដាក់ឡើងខាងមុខក៏បានដែរណាកូនណាចាតែសំខាន់ជាងគេបំផុតនោះចំណងជើងរឿងត្រូវរកមុនគេបំផុតចាអញ្ចឹងដល់យើងតាមរូបភាពកូនគាត់មើលដែលមានកុមារីទី1នេះរូបទី1គឺកុមារីសំពះលៀកពំដែទៅណាកូនចាទៅសាលារៀនដោយមានអីទៅជាមួយផងចាគឺកញ្ចក់ផ្លែឈើមួយកញ្ចក់មែនទេ ចតីពេគឺឃើញលុកតាម្នាក់អង្គុយយ៉ាងកំសត់នៅតាមដងផ្លូវចាហើយបន្តរូបទី3គឺមានកុមារីចាបានយកកញ្ចក់ផ្លែឈើនឹងជូនលុកតាចាលុកតាមានចិត្តរីយើក៏បានបោកផ្លែឈើនឹងញ៉ាំពីសាចាហើយពលពីអក្គនក្មេងស្រីមែនទេកូនចាហើយកូនស្រីក៏បានសម្ពែនេះលុកតាដើម្បីបន្តដំណើរទៅសាឡារៀនអញ្ចឹងតាមវិរូបភិកនេះតើកូនដាក់ចំណងជើងថាយ៉ាងម៉េចដែរកូនចាជាមួយអ្នកគ្រូកូនរឿងអាចថាកុមារីចិត្តធម៌បានទេកូន កុមារីសបរសបានឯកូនចាកុមារីចិត្តធរណាកូនណាចាឬក៏កុមារីចិត្តល្អកូនឲ្យប្រាចំណងជើងផ្សេងពីអ្នកគ្រូបានណាកូនណាអាចថាកុមារីចិត្តល្អធរកុមារីមានចិត្តសបរសធរឬចិត្តសបរសធររបស់កុមារីបានដូចគ្នាណាកូនណាចាពុំមែនចង់ជើងថាត្រូវទៅយកចំណងជើងតាមនឹងមួយបានទេកូនឲ្យមើលតាមគ្លឹមសាររូបភាពទៅឲ្យដាក់ចំណងជើងផ្សេងពីអ្នកគ្រូបាន អាកនចឹងអ្នកគ្រូសុំធ្វើការនិទានរឿងតែម្ដងណាកូនណាចាចាកុមារីដាក់ឈ្មោះតួអង្គសុភីណាកូនណាចាសុភីបានឃើញលោកតាកំសត់ម្នាក់នៅតាមដងផ្លូវចានាងមានមានចិត្តអាណិតលោកតាកំសត់យ៉ាងខ្លាំងក៏បានយករឿងនេះមកប្រាប់ឪពុកម្ដាយចានៅថ្ងៃមួយឪពុកម្ដាយបានឲ្យកិនចោបផ្លែឈើមួយកិនចោបទៅសុភីហើយសុភីក៏បានលាសំភែឪពុកម្ដាយទៅសាលារៀន ចានៅតាមដងផ្លូវនាងក៏បានជួបលោកតាកំសត់ចាហើយនាងក៏បានអីគេកូនយកកញ្ចក់ផ្លែឈើចាជូនលោកតាលោកតាមានចិត្តត្រេកអរយ៉ាងខ្លាំងចាក៏បានទទួលកញ្ចក់ផ្លែឈើដោយទឹកមុខរីរាយទឹកមុខញញឹមហើយបានជូនពរចាបានជូនពរទៅកុមារីសុភីសុភីសប្បាយចិត្តណាស់ហើយក៏បានសម្ពាសលៀនលោកតាដើម្បីបន្តដំណើរទៅសាលារៀនវិញចាអរគុណអ្នកគ្រូបាននេះកូនប៉ុណ្ណឹងទៅ ចាម្ដងទៀតណាកូនណាចាសុភីនេះកុំដាក់ឈ្មោះសុភីចាសុភីបានឃើញលុកតាកំសត់ម្នាក់នៅតាមដងផ្លូវនាងក៏បានយកដំណឹងនេះទៅប្រាប់ឪពុកម្ដាយនៅថ្ងៃមួយឪពុកម្ដាយបានខ ճ ប់អឺផ្លែឈើមួយកញ្ចប់ឲ្យនាងហើយសុភីក៏បានលាសំពះលាឪពុកម្ដាយទៅសាលារៀនដោយយកកញ្ចប់ផ្លែឈើទៅជាមួយនៅតាមដងផ្លូវនាងក៏បានជួបលុកតាកំសត់ហើយនាងក៏បានយកផ្លែឈើមួយកញ្ចប់នោះទៅជួនលុកតាកំសត់លុកតាកំសត់មានចិត្ត ដឹករីជាខ្លាំងចាក៏បានជូនពទៅសុភីហើយសុភីក៏បានមានអារម្មណ៍ថាសប្បាយចិត្តយ៉ាងខ្លាំងហើយបន្តដំណើរទៅសាលារៀនចាចប់តែប៉ុណ្េះណាកូនណាអញ្ចឹងគឺអាចយើងនិយាយថារឿងកុមារីចិត្តល្អឬរឿងសុភីចិត្តល្អឬរឿងកុមារីចិត្តធម៌ឬថាចិត្តសុបរសធរបស់កុមារីគឺបានដូចគ្នាណាកូនណាឲ្យតែទៀងជាមួយនឹងខ្លឹមសារតាមរូបភាពនេះ អរគុណទាំងអស់គ្នាអញ្ចឹងក្នុងរឿងមួយនេះដែរគឺអបរំកូនទាំងអស់គ្នាឲ្យមានអីកូនឲ្យមានចិត្តស័ព្ទរសទ្ធោជាមួយជនទូទៅនៅកូនណាចាជាមួយជនទូទៅជាពិសេសជនកំសត់ទុរគតបុគ្គលកតាយើងអញ្ចឹងចាអរគុណហើយសង្ឃឹមថាកូនកូនបានធ្វើកិច្ចការផ្ទះទាំងអស់គ្នាចាអញ្ចឹងថ្ងៃនេះនេះគ្រូនឹងលើកយកមេរៀនថ្មីមួយទៀតមកមករៀនកូនគឺតកតងជាមួយនឹងអីគេកូនតកតងនឹងអីចាគឺតកតងជាមួយនឹងបំនិនកូនណាបំនិនចា ដំណឹងដែលថ្ងៃមុនមានរៀនចាស់យើងរៀនអំពីអីបើដំណាលរឿងនិងព្រឹត្តិការណ៍សំខាន់សំខាន់នៃរឿងចាដំណាលរឿងណាកូនណាអញ្ចឹងដំណាលរឿងសរំលឹកគឺជាលំដាប់ลําដាយនៃព្រឹត្តិការណ៍ក្នុងរឿងតាំងពីដើមដល់ចប់ដំណាលរឿងគឺជាលំដាប់ลําដាយព្រឹត្តិការណ៍ក្នុងរឿងតាំងពីដើមដល់ចប់ណាកូនណាចុះព្រឹត្តិការណ៍សំខាន់សំខាន់គឺជាអីកូនចាព្រឹត្តិការណ៍សំខាន់សំខាន់គឺជាបੰดំព្រឹត្តិការណ៍បន្តបន្សំនៅក្នុងរឿងបੰดំ ព្រឹត្តិការបន្តបន្សំនៅក្នុងរឿងគេហៅឈ្មោះថាព្រឹត្តិការសំខាន់សំខាន់សង្ឃឹមដល់កូនច្បាស់ទាំងអស់គ្នាហើយយើងតទៅចូលមេរៀនថ្មីបំនិនមួយទៀតគឺតទៅជាមួយនឹងរឿងរឿងអីកូនដែលបង្ហាញអំពីជីវៈប្រវត្តិអីចឹងណាហៅឈ្មោះថារឿងអីកូនចាល្អកូនគឺតទៅជាមួយនឹងរឿងប៉ាត់ណាកូនណាចារឿងប៉ាត់ចាអញ្ចឹងកូនតាមតាមជាមួយអ្នកគ្រូមើលថាថារឿងប៉ាត់នឹងយ៉ាងម៉េចខ្លះទៅកូន អ្នកគ្រូបានបើចាអរគុណកូនសំអានចំណងជើងជាមួយអ្នកគ្រូភាសាខ្មែរធ្នាក់ទី4មេរៀនទី4រុក្ខជាតិប្រទេសយើងបំនិនរឿងប៉တ်ឬប៉តកថារឿងប៉တ်ឬប៉តកថាទំព័រទី50ចាចូលរួមផ្ទៀងជាមួយអ្នកគ្រូផងខាងអ្នកគ្រូច្រឡំកូនណាចាអរគុណឆានកូនទាំងអស់គ្នា ինչ ចឹងថានៅក្នុងមេរៀនមួយនេះគឺបទឧំណងមេរៀនគឺចង់ឲ្យកូនស្គាល់អំពីថាអ្វីទៅគឺជារឿងប៉ិតឬក៏ប៉ិតកថាណាកូនណាឲ្យអាចយកនិយមន័យតាមរយៈការនៃកូនស្គាល់រៀនចប់ជាមួយអ្នកគ្រូនឹងទៅប្រាស្រ័យនៅក្នុងសាលារៀនឬក៏ជីវភាពរស់នៅប្រចាំថ្ងៃបាននៅពេលដែលកូនបានឃើញរឿងមួយកូននឹងថាអូមួយនេះគឺជារឿងប៉ិតណាកូនណាចាអរគុណទាំងអស់គ្នាចឹងមើលមកតនេះគ្រូមានសំណួរជូនកូនមួយចា តាមតាមមើលនឹងចូលរួមរៀនជាមួយអ្នកគ្រូកូនសំអាងសំណួរកូនសំណួរតើរឿងប៉တ်ឬប៉တ်កថាជាអត្ថបទដែលសរសេរប្រ ապ ពីអវ័យខ្លះមកដល់ទីកូនសំណួរតើរឿងប៉တ်ឬប៉တ်កថាជាអត្ថបទដែលសរសេរប្រ ապ ពីអវ័យខ្លះចា៎អញ្ចឹងអាចឈ្មោះថាប៉တ်ឬក៏ប៉တ်កថា ចាំបងកូនដឹងចង់ដឹងច្បាស់ថាតាអ្វីទៅជារឿងពិតឬកុពិតកថាសំមន្តទៅអត្តបទជាមួយអ្នកគ្រូនៅតំព័រទី50តាំងដានមើលមែនតேណាកូនណាតាមដានមើលចូលរំរៀនដោយយកចិត្តទុកដាក់ដើម្បីទទួលបានលទ្ធផលល្អពេលរៀនចាប់មួយអ្នកគ្រូទៅចេះណាកូនណាចេះច្បាស់លាស់អានមួយអ្នកគ្រូទៅតំព័រទី50 ចាអរគុណកូនអានទាំងអស់គ្នាជាមួយអ្នកគ្រូណាកូនណាចាសំនួរតើរឿងពឹតឬពឹតកថាជាអត្ថបទដែរសរសេរប្រាប់២អវ័យឆ្នាំនេះជាសំនួរណាហើយបន្តចូលដល់កថាខណ្ឌរបស់យើងចោអ្នកអានកថាខណ្ឌខាងក្រោមតើពឹតកថាមានលក្ខណៈសង្កលដូចមួយដេចខ្លះតើពឹតកថាមានលក្ខណៈសង្កលដូចមួយដេចខ្លះចាសម្ដេចសង្ឃរាជជួនណាតប្រសូតនៅថ្ងៃ11រោចខែផល្គុនឆ្នាំពកឈឆា ពតសករាច2427ត្រូវនឹងថ្ងៃទី11ខែមីនាឆ្នាំ1883លុះចំរើនវ័យ14ឆ្នាំលោកបានបួសជាសាមណេរនៅវត្តពលយុំស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនៅឆ្នាំ1899លោកបាននិមន្តមកកាន់វត្តឧបណាឡោមលោក បានរៀបរៀងបទចនានុក្រមខ្មែរតាំងពីឆ្នាំ1915ហើយត្រូវបានបោះពុម្ពចងក្រងនៅឆ្នាំ1967ចាអរគុណទាំងអស់គ្នាធ្វើការផ្ទៀងជាមួយសភើបានណាកូនណាចាតំពាល់ទី50អរគុណម្ដងទៀតណាកូនណាចោអ្នកអានកថាខណ្ឌខាងក្រោមតើប៉ិតកថាមានលក្ខណៈសង្កលដូចមួយដិចខ្លះ សម្ដេចសង្ឃរាជជួនណាតប្រសូតមានថាកើតណានៅថ្ងៃ11រោចខែផល្គុនឆ្នាំពកឆស័កពុទ្ធសករាជ2427ត្រូវនឹងថ្ងៃទី11ខែមីនាឆ្នាំ1883លុះចម្រើនវ័យ14ឆ្នាំលោកបានបួសជាសាមណេរនៅវត្តពលយម វត្តពោធិយំស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនៅឆ្នាំ1899លោកបាននិមន្តមកកាន់វត្តឧបណាឡោមលោកបានរៀបរៀងវចនានុក្រមខ្មែរតាំងពីឆ្នាំ1915ហើយត្រូវបានបោះពុម្ពចងក្រងនៅឆ្នាំ1967 ចាអរគុណកូនទាំងអស់គ្នាបន្តពីបានអានកថាខណ្ឌជាមួយអ្នកគ្រូចាអ្នកគ្រូសុំធ្វើការសាក់សួរកូនហ្នឹងកូនណាចាតាកថាខណ្ឌនេះនិយាយអំពីអីកូនអ្នកទាំងអស់គ្នាចាតាកថាខណ្ឌនេះនិយាយអំពីអីកូនកថាខណ្ឌនេះចាល្អណាស់កូនគឺនិយាយអំពីជីវប្រវត្តិរបស់សម្ដេចសង្ឃរាជជួនណាតណាកូនណាចាអញ្ចឹងកូនមើលមើលថាតើរឿងនេះជារឿងអឺ ពតកថាដែរឫទេគិតបន្តិចដល់កូនណាកូនដែរឬសស្កល់ឬសឬក៏ស្កល់ឈ្មោះថាសម្ដេចសង្ឃរាជជួនណាតដល់កូនអញ្ចឹងការណិយាយរឿងមួយរឿងមួយដល់ណិយាយអំពីប្រវត្តិសង្ខេបអញ្ចឹងតើវាជារឿងជារឿងពតកថាដែរឫទេចាឲ្យគេសម្គាល់យ៉ាងម៉េចខ្លះបាននិយាយថារឿងជារឿងពតកថាគិតបន្តិចដល់កូនណា ចាអរគុណចាងកូនទាំងអស់គ្នាអញ្ចឹងលោកគ្រូបាជៈជនកូនសានឡឹងវែងកថាខណ្ឌមួយនេះអឺហ្នឹងហើយកថាខណ្ឌមួយនេះគឺនិយាយអំពីប្រវត្តិប្រវត្តិរបស់សម្តេចសង្ឃរាជជួនណាតជាជីវប្រវត្តិរបស់សម្តេចសង្ឃរាជជួនណាតអញ្ចឹងកូនត្រូវចាំកាលណាអឺអតរបတ်មួយឬក៏កថាខណ្ឌមួយដែលនិយាយអំពីជីវប្រវត្តិគឺស័ក្តិសង្ឃតែជាពិតកថាកូនណាចាន័យថាអីខ្លះកូនមានសម្គាល់ឯណាខ្លះសម្គាល់ត្រង់ណាដែលនិយាយថាពិតពិតកថាកូន ចាគឺមាននយោបាយអំពីជីវប្រវត្តិមានទីកន្លែងច្បាស់លាស់ណាកូនណាពេលវេលាច្បាស់លាស់ចាយស្នាដៃរបស់លោកក៏ច្បាស់លាស់ដែរទីតាំងកន្លែងនៅទាំងអស់ហ្នឹងណាកូនណាចាអរគុណច្រើនអញ្ចឹងនេះគឺជាការបង្ហាញអំពីលក្ខណៈសម្គាល់របស់ពតកថាកូនតាមដានជាមួយអ្នកគ្រូតាមមានចំណិតត្រង់ណាខាដែលបង្ហាញថាជាពតកថា ចាកូនមើលដល់គ្នាទាំងអស់គ្នាណាកូនណាបង្ហាញជូនកូនអញ្ចឹងឈ្មោះសម្តេចសង្ឃរាជជួនណាតនឹងប្រវត្តិរបស់លោកជារឿងប៉တ်អញ្ចឹងប៉တ်កថាហ្នឹងគឺរឿងប៉တ်ហ្នឹងឯងណាកូនណាចាឈ្មោះឃើញទៅនេះសម្តេចសង្ឃរាជជួនណាតអញ្ចឹងឈ្មោះរបស់លោកហ្នឹងបង្ហាញអំពីរឿងប៉တ်វិបាកដែរព្រោះថានៅប្រទេសកម្ពុជាយើងមានឈ្មោះសម្តេចប៉တ်ម៉ែនណាកូនណាសម្តេចសង្ឃរាជប៉တ်ម៉ែនបន្តទៀតប្រវត្តិរបស់លោកជារឿងប៉တ်គេប្រវត្តិ តាមពលកប្រសោលគឺកើតថ្ងៃទីប្រមាណចាច្បាស់លាស់ហើយវ័យប្រមាណឆ្នាំលោកបានធ្វើជាវ័យនេះនៅវ័យ14ឆ្នាំលោកបានបួសជាសាមណេរនៅវត្តមានទីតាំងច្បាស់លាស់កូនឃើញទេកូននៅវត្តឈ្មោះពលនិយមសកណ្ដាលស្ទឹងខក្តានឹងគឺមានមានវត្តនឹងពិតប្រកបបច្ចុប្បន្ននេះចានៅមានវត្តនឹងមានឈ្មោះពិតប្រកបណាតទៀតចានៅឆ្នាំបច្ចុប្បន្ននេះកូន1099លោកបាននិមន្តមកកាន់វត្តអូណាឡោមចាវត្តអូណាឡោមគឺមានពិតប្រកបដែរណាកូនណា អត so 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 ់មានចិត្តសេះផោផោទេគឺទីកន្លែងច្បាស់លាស់ពេលពលាច្បាស់លាស់ចាសាផ្នែករបស់លោកគឺមានអីកូនបទចំណានុក្រមខ្មែរតាំងពីឆ្នាំ1015ចារៀបរៀងចានេះកូននេះបទចំណានុក្រមខ្មែរនឹងឆ្នាំរៀបរៀងរបស់ពុំជីកាពិតកូនឃើញអត់ផោហើយណាហើយកូនដែរបានស្គាល់សិភើបទចំណានុក្រមកូនសិភើបទចំណានុក្រមរបស់សន័យសង្ឃជួនណាកូនដែរឃើញអត់មានក្រពពណ៌លឿងហើយមានកំរាស់ក្រាស់ណាកូនណាចាអញ្ចឹងមានប្រយោជន៍មែនទេសម្រាប់កូនទាំងអស់គ្នាយា ហើយឥឡូវយើងអាចទាញ download ចូលក្នុងនៅក្នុងទូរស័ព្ទដៃប្រើប្រាស់ក៏បានដែរបើសិនយើងគិតថាយកសុភៅទៅតាមខ្លួនធ្ងន់អញ្ចឹងណាចាគំអាចរកមើលចាគឺមាន download យកកម្មវិធីនឹងមកគឺតាក់តងជាមួយនឹងវចនានុក្រមរបស់សម្តេចសង្ឃរាជជួនណាតចាអញ្ចឹងគ្រូបច្ចេកជួនកូនសានឹងវិញចារឿងនេះគឺជារឿងប៉ិតឬឲ្យឈ្មោះថាប៉ិតកថាហៅថារឿងប៉ិតក៏បានប៉ិតកថាក៏បានដែរចាលក្ខណៈសម្គាល់គឺបង្ហាញអំពីឈ្មោះសម្តេចសង្ឃរាជជួនណាតនិងប្រវត្តិរបស់លោកជារឿងប៉ិត កូនណាចាវចនានុក្រមខ្មែរនឹងឆ្នាំរៀបរៀងបស់ពុំជាការប៉ិទ្ធអត់ផលអត់ខ្លាញ់បឡំទេចាដូច្នេះកថាខណ្ឌខាងលើជាប៉ិទ្ធកថាឬរឿងប៉ិទ្ធអរកូនបន្តពីកូនបានសិក្សាយ៉ាងក្បោះក្បាយជាមួយអ្នកគ្រូមកចាបញ្យល់ឡើងអស់ហើយណាកូនណាអញ្ចឹងយើងអាចវិលទៅរកសំណួររបស់យើងតែរឿងប៉ិទ្ធឬប៉ិទ្ធកថាជាអត្ថបទដែរសរសេរប្រាប់ពីអ្វីខ្លះចាຕົកពេលជូនកុងគិត3នាទី ចាអរគុណឆាងកូនទាំងអស់គ្នាកូនទីដៃមួយណាកូនណាកូនទីដៃពីរចាអរគុណយើងបែមរឹករៀនយើងបន្តទៀតកូនចាសំផ្ដាល់និយមន័យថាតើរឿងពတ်ឬពុតកថាជាអត្តបទដែរសរសេរប្រាប់ពីអវ័យខ្លះប្រាប់អំពីមនុស្សឲ្យទៀតកូនទីកន្លែងឲ្យទៀតកូនប្រតិការពុតចាបន្តទៀតដែរប្រតិការទាំងអស់ហ្នឹងគឺតកតងជាមួយនឹងអីខ្លះកូន អត្តប័តវិជាសាចាបន្តទៀតហេតុការប្រវត្តិសាឬក៏ប្រវត្តិផ្ទាល់ផ្ទាល់ខ្លួនអញ្ចឹងកូនអាននិយាយសារឡើងវិញមកកូនតើរឿងពិតឬពិតកថាជាអ្វីចាអញ្ចឹងយើងអាចនិយាយមកបានថាគឺប្រាប់អំពីមនុស្សចាប់ទីកន្លែងបាតុការពិត ដូចជាតកតងជាមួយនឹងប្រវត្តិអឺជិតកតងជាមួយនឹងប្រវត្តិសាស្ត្រតកតងជាមួយនឹងប្រវត្តិតរខ្លួនឬមួយកោបជាសាសផ្សេងផ្សេងណាកូនណាចាអរគុណសូមទៅការផ្ទៀងចម្លើយជាមួយអ្នកគ្រូ ចាំជាមួយអ្នកគ្រូណាកូនណារឿងបតឬបតកថាជាអត្តបទសរសេរប្រាពពីមុននោះទីកន្លែងព្រឹត្តិការបតដូចជាអត្តបទតកតងនឹងវិជ្ជាសាស្ត្រហេតុការប្រវត្តិសាស្ត្រឬប្រវត្តិតខ្លួនចា៎កូនគួរចាំតែប៉ុណ្ណេះទៅកូនគួរចាំឲ្យគ្លីខ្លឹមមួយថា ឲ្យតែរឿងពុតឬក៏ពុតកថាគឺត定ជាមួយវិបវតខ្លួនឲ្យតែសរសៃអំពីវិបវតខ្លួនគឺជារឿងពុតដែរណាកូនណាឬក៏ប្រវត្តិសាស្ត្រឬក៏ហេតុការណ៍ត定ជាមួយនឹងវិទ្យាសាស្ត្រឯហ្នឹងណាស្ថិតក្នុងជារឿងពុតទាំងអស់ចុះឧទាហរណ៍ថាគ្រូថាចរាចរណ៍ក៏ឡើងតាមដងផ្លូវដែលកូនបានឃើញជារឿងពុតដែរកូនចានោះក៏ជារឿងពុតដែរណាកូនណាហើយពេលខ្លះมันអាចថាជាអត្តបបទាំងស្រុងទេសម្ប័យឃ្លាប្រយោគដែលយើងនិយាយចេញមកហ្នឹងក៏ជាការពុតដែរ បាទអូថ្ងៃនេះហាក់ខ្ញុំបានឃើញអឺគូណະចរាចរណ៍តាមដងផ្លូវចាហ្នឹងមិនជាអត្ថបទទេក៏ប៉ុន្តែវាក៏ជាការពិតដែរណាកូនណាចាអញ្ចឹងសរុបមកវិញថារឿងពិតឬពិតកថាចាគឺសរសេរប្រាប់អំពីអីកូនមនុស្សទីកន្លែងប្រតិការពិតដូចជាអត្ថបទទាក់ទងនឹងវិជាសាហេតុការប្រវត្តិសាស្ត្រឬប្រព័ន្ធតខ្លួនណាកូនណាកូនត្រូវចាំអញ្ចឹងឲ្យតែគ្រូឲ្យចង់ឲ្យកូនចេះពិតនេះគឺមានតែប៉ុណ្្នឹងឯងកូននេះ ចាឯកូនដឹងថាតាអ្វីទៅជារឿងប៉ិតឬប៉ិតកថាឯកូនដឹងទៅប៉ុណ្ណឹងតាអត់អីបបាក់សម្រាប់កូនឯងកូនណាចឹងកូនត្រូវនឹកតិញឲ្យចាំហ្មងណាចារឿងប៉ិតឬប៉ិតកថាគឺសរសេរប្រាក់ពីមនុស្សពីទីកន្លែងប្រតិការប៉ិតចាហេតុការតកតោងនឹងវិជ្ជាសាសប្រវត្តិផ្ទាល់ខ្លួនឬក៏ប្រវត្តិសាសវិជ្ជាសាសឬក៏ប្រវត្តិសាសចាអរគុណចាងកូនទាំងអស់គ្នាចាដើម្បីឲ្យកូនកាន់តែច្បាស់នេះគ្រូមានលំហាត់ជូនកូនមួយចា ចូលរួមរៀនជាមួយអ្នកគ្រូបន្តណាកូនណាអត់តាន់តើណាឆ្ងាយណាបើណាចាចូលរួមរៀនបានចេះកូនចូលរួមរៀនចូលរួមកឹតចូលរួមឆ្លើយចាហ៊ានឆ្លើយខ្លាហាណាកូនណាសំអាងមុនអ្នកគ្រូកូននំហានខ្លះសភាសាកូនអត់មានទេកូនឬក៏មាន ជាមានកូនណាលំហាត់មាននឹងសព្ទសាគោលអានមើលអ្នកគ្រូបានកូនមកកាន់មកលំហាត់ច ო អានកថាខណ្ឌខាងក្រៅរួចលើកចំណុចដែលបញ្ជាក់ថាអត្ថបទនេះជាពឹតកថា ចូលអានកថាខណ្ឌខាងក្រោមរួចលើកចំណុចដាល់បញ្ជាក់ថាអតពតនេះជាពិតកថាកាលពីថ្ងៃពុទ្ធទី27សីហាឆ្នាំ2008មន្ត្រីរដ្ឋបាលព្រៃឈើខេត្តកំពង់ចាមបានរុះរើក្បូនរិសីព្រៃមួយដែលចਿੰញពីស្រុកសម្បូខេត្តករចេះទៅកាន់លោលេខ7ស្ថិតនៅក្នុងស្រុកស្អាងខេត្តកណ្ដាលនៅពេលនោះ ប្រតែប្រទេសឃើញឈ្មោះមកបកឈើអារុចប្រភេទឈើលេខ2ទំហំ5គុណ15ចំនួន465ម៉ែត្រគូបប៉ុន្តែនៅក្នុងអញ្ញាតបានអនុញ្ញាតឲ្យនាំឬសិយព្រៃចំនួន20 28834ដ้ามឬយ៉ាងអាចថា28834ដ้ามដកស្រង់ពីកាសែតកោះសន្តិភាពឆ្នាំ2008 ចាសម្ដងទៀតអីកូននេះតោះកាលពីថ្ងៃពុធទី27សីហាឆ្នាំ2008មន្ត្រីរដ្ឋបាលព្រៃឈើខេត្តកំពង់ចាមបានរុះរើក្បូនឬសីព្រៃមួយដែលចਿੰញពីស្រុកសំបូរខេត្តករចេះទៅកាន់លោលេខ7ស្ថិតនៅក្នុងស្រុកស្អាងខេត្តកណ្ដាលនៅពេលនោះគេប្រទះឃើញឈ្មោះបញ្ចូលបង្កប់ឈើអារុចប្រភេទឈើលេខ2ទំហំ5គុណ15 ចំនួន465ម៉ែត្រគូបប៉ុន្តែនៅក្នុងអញ្ញាប័ណ្ណអនុញ្ញាតឲ្យនាំរិស្សីព្រៃចំនួន28,834ដាំដកស្រង់ពីកាសែតកាសសន្តិភាពឆ្នាំ2008ចាអគុណកូនតើអត់គ្នាបែរមកលំហាត់តើនឹងលំហាត់នេះគឺចង់ឲ្យកូនធ្វើឲ្យធ្វើច្បាស់សិនណាច្បាស់ពីគោលបំណងលំហាត់ថាឲ្យកូនធ្វើឲ្យចាគឺឲ្យកូនអានកថាខណ្ឌ រ <laughs> <Sellt> like ួចលើកចំណុចដែលបញ្ជាក់ថាអត្ថបទនេះជាពឹតកថាហើយអ្នកគ្រូបានពន្យល់កូនច្បាស់លាស់ហើយណាកូនណាកំណត់សម្គាល់នៃការមើលថារឿងពឹតឬក៏ពឹតកថាឯណាកូនរំលឹកឡើងវិញចាគឺបង្ហាញអំពីមនុស្សសัตว์ទីកន្លែងច្បាស់លាស់ណាបង្ហាញពីព្រឹត្តិការណ៍ពឹតដែលតកតងជាមួយនឹងវិជាសាស្រ្តឬក៏ព្រឹត្តិការណ៍ប្រវត្តិសាស្រ្តឬក៏ប្រវត្តិតខ្លួនចាណាកូនណាអរគុណអ្នកគ្រូទៅជួនកូន10នាទីចា ក៏អាយយកកម្រ代មកគូពីក្រមក៏បានដែរចាគូពីក្រមពាកចំណត់ចំណត់ដែរបញ្ជាក់ថាជាពិតកថាឬកងម៉ាច់គូកងអាននិយាយបានគាត់តែអាមសាចោសាឡើងទៅស្រង់យកចេញមកទុកនិយាយប្រាប់អ្នកគ្រូណាកូនណាចាអ arcon 10នាទីបើ ជិះចាប់ណាកូនទាំងអស់គ្នាកូនប្រឹងធ្វើឲ្យចាប់តាមការសំណត់បានជាកូនល្អណាកូនណាជាសិស្សល្អជាសិស្សឆ្លាតសិស្សប៉ាកាយកូនល្អណាកូនណាចាប្រឹងប្រែងធ្វើ ຈັດចាប់ទៅកូនបង្ហាយតិការរបស់កូនទៅណាបង្ហាយកូនຜູ້ពេលវាយើងមានកម្រិតកូនសូមបង្ហាយតិការរបស់កូន ច րան ទាំងអស់គ្នាកូនបន្តដំណើរជាមួយអ្នកគ្រូណាកូនណាចាធ្វើការកែចំណ័យរួមគ្នាលើកដាខៀនមកកូនមកតោះសូមអានមកចាប់ទៀតចៅអានកថាខណ្ឌខាងក្រៅមករួចលើកចំណុចណាចំណុចដែលតម្រូវថាអត្ថបទនេះជាពិតកថាការវិ្ឆ័យពុតទី27សីហាឆ្នាំ2008ហើយគ្រូសួរតែម្ដងសួរថាជាប្រការពុតអីក្រឡានឹងជាពេលវេលាពុតប្រកាសអើ ចាគឺពេលវេលាពិតប្រកបមែនអញ្ចឹងកាលពីថ្ងៃពុទ្ធទី27ខែសីហាឆ្នាំ2008ជាពេលវេលាពិតប្រកបបន្តទៀតកូនមន្ត្រីរដ្ឋាភិបាលប្រៃឈើចាខេត្តកំពង់ចាមខេត្តកំពង់ចាមមានពិតអត់ទីកន្លែងពិតហើយមន្ត្រីរដ្ឋាភិបាលប្រៃឈើនឹងគឺមានពិតដែរណាកូនណាចាមុខរបររបស់មនុស្សនេះមន្ត្រីរដ្ឋាភិបាលប្រៃឈើចាគឺមនុស្សចុះទៅធ្វើការហ្នឹងគាត់មានតួនាទីឬក៏មុខរបរខាងមន្ត្រីរដ្ឋាភិបាលប្រៃឈើចា ហើយទីកណ្តាលកំពុងចាមពឹតអីកូនណាជិះក្បោនរិស័យមានពឹតអីកូនចា៎ហើយស្រុកសម្បោខែករច្ឆេះមានពឹតអត់ចា៎លោលេខ7ក្នុងស្រុកស្អាងខក្តដាលគឺសត្វសឹងដែលបង្ហាញអំពីពេលវេលាពឹតអំពីមនុស្សដែលចង់ធ្វើការពឹតហើយនឹងអីទៀតកូនហើយនឹងទីកណ្តាលពឹតប្រកាសមែនចា៎ចា៎មានឈ្មោះបង្កប់ឈើអីនេះកូននេះប្រភេទឈើហើយអនុញ្ញាតបានអនុញ្ញាតឲ្យនាំរិស័យប្រៃឈើចំនួនឬរិស័យប្រៃចំនួនចា៎អរគុណ ដកស្រង់ពីកិច្ចសន្យាសន្តិភាពឆ្នាំ2008នោះគឺជាប្រពភហាប្រពភនៃពិតិការដែលគាត់អ្នកសរសេររៀបចំឡើងអញ្ចឹងគឺសិតសង់តែបង្ហាញការពិតទាំងអស់ណាកូនណាចាអញ្ចឹងយើងអាចសន្និដ្ឋានថាកថាខណ្ឌមួយនេះគឺជារឿងពិតឬឲ្យឈ្មោះថាពិតកថាមិនដែរទាំងអស់គ្នាទៅជួយទាំងអស់គ្នាអត់ចាដូចសម្គាល់ទៅលើអីខ្លះដោយសារមានប្រពភពិតគឺមានពេលវេលាពិតចាមានតួអង្គមនុស្សនេះនេះ មន្ត្រីរដ្ឋាភិបាលប្រៃឈើនេះពិតប្រកាសចោះទៅចាឲ្យមានទីកន្លែងពិតទៀតប្រពភច្បាស់លាស់ដកស្រង់ពីក្សត្រកោសន្តិភាពឆ្នាំ2008ចាទាំងអស់ហ្នឹងឯងដែលជាស្រង់កលថាអត្ថបទឬក៏កថាខណ្ឌនេះគឺជារឿងពិតឬក៏ពិតកថាអរគុណទាំងអស់គ្នាអញ្ចឹងយើងបើត្រឡប់មកមេរៀនយើងវិញកូនចាយើងបែរមកចំណងជើងមេរៀនអញ្ចឹងបំនិនចារឿងពិតឬពិតកថាទំព័រទី50 បច្ច័យជួនកូនថាអ្វីទៅជារឿងប៉ិទ្ធឬប៉ិទ្ធកថាចាអ្វីទៅកូនអ្វីទៅជារឿងប៉ិទ្ធឬប៉ិទ្ធកថាចាចម្លើយគឺជាអត្តបទសរសេរប្រាប់ពីមនុស្សចាក់ទីកន្លែងប្រតិការប៉ិទ្ធចាអីទីកូនត定នឹងវិជាសាត定ជាមួយហេតុការប្រវត្តិសាស្ត្រឬក៏ប្រព័ន្ធផ្ដោតខ្លួន ចាំតែប៉ុណ្ណឹងបានទៅមានរឿងអីហ្នឹងចាំមួយចំណុចហ្នឹងល្អមែនទែននយមន័យប៉ិទ្ធរឿងប៉ិទ្ធឬបិទ្ធកថាអីក៏ណាហើយបកការសំខាន់ឲ្យយងទៅតាមអត្ថបទរបស់ជីវប្រវត្តិរបស់សម្ដេចសង្ឃរាជជួនណាតកូនគិតថាកូនគួរយកគំរូតាមសម្ដេចសង្ឃរាជជួនណាតណាកូនចាសូធាគាត់បកការបច្ចានុក្រមខ្មែរបានហ្នឹងដោយសារអីដែរកូនចាដោយសារតែគាត់នឹងខិតខំឧបសាភិយមរៀនសូត្រណាកូនណាស្វែងរកចំណេះដឹងខិតខំឧបសាភិយមចា តោសួរគ្រប់ការលម្បាកដើម្បីទទួលបានចំណេះដឹងណានៅពេលដែលកូនចេះដឹងខ្ពស់គឺអាចបង្កើតបានទៅជាវិជ្ជាវចនានុក្រមខ្មែរទុកឲ្យកូនខ្មែរចំណងក្រៅរៀនបានរៀនបន្តទៀតណាកូនណាអញ្ចឹងនេះគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នានឹងខិតខំយកតាមគំរូរបស់សម្តេចសង្ឃរាជជួនណាតណាកូនណាដើម្បីឲ្យប្រទេសកម្ពុជាយើងសម្បូរទៅដោយធនធានមនុស្សចេះដឹងច្រើនគណៈប្រទេសយើងសម្បូរទៅដោយមនុស្សធនធានចេះដឹងច្រើនប្រទេសយើងនឹងមានការរីកចម្រើនណាកូនណាចាអរគុណច្រើនទាំងអស់គ្នា អឺរឿងប៉ិតឬប៉ិតកថាតម្ពរទី50បានឈៀមមកដល់ទីបញ្ចប់ហើយអ្នកគ្រូមានកិច្ចការផ្ទះមួយជូនកូនទាំងអស់គ្នាចា៎តាំងបានជាមួយអ្នកគ្រូមើលថាកិច្ចការផ្ទះយើងអំពីអ្វីកូននៅថ្ងៃនេះអានមកអ្នកគ្រូបានកូនអត់មាននឹងសភុណាកូនណាកិច្ចការនេះណាគឺអ្នកគ្រូស្រាវជ្រាវតាម Google យកមកជូនកូនទាំងអស់គ្នាចា៎ អ៊ីចឹងការរៀនសੌតគឺមិនតាមរៀនតាសភៅណាកូនណាកូនតែគិតថាជាសម័យបច្ចេកវិទ្យាហើយអញ្ចឹងមានប្រភពព័ត៌មានច្រើនណាស់ចាកូនអាចស្វែងជ្រាវតាម Google ចាប្រប្រាសសិភៅឬក៏កសែតទូស្នាមបែបនេះរៀនសੌតណាកូនណាចាអង្គជនអនុការផ្ទះជាមួយអ្នកគ្រូមកកូនតើការផ្ទះចូលអានកថាខណ្ឌរួចលើកចំណុចដែលបញ្ជាក់ថាអត្តបទនេះជាបិទ្ធកថាម្ដងទៀតកូន ច so ូលអានកថាខណ្ឌរួចលើកចំណុចដែរបញ្ជាក់ថាអត្ថបទនេះជាពឹតកថាចា៎អានជាមួយអ្នកគ្រូក្រុមងុយជាអ្នកប្រាជ្ញអក្សរសាស្ត្រខ្មែរលោកកើតនៅឆ្នាំ1865នៅភូមិព្រៃដំណងស្វាយខុំកំបូលស្រុកអង្គស្នួលខេត្តកណ្ដាលលោកមានភេទជាឈ្មោះអិនឈ្មោះអិន នឹងមានកូន6នាក់លោកតតួលអនិច្ចកម្មនៅឆ្នាំ1936ក្នុងជំនុំអាយុ71ឆ្នាំចាអូននេះជាមានទៀតណាកូនអូ៎នេះគ្រូសុំដោតទីតាំងតិចណាកូនណាឲ្យសារវិញនេះគ្រូសុំដោតទីតាំងបិទណាកូនណាចា អីណាកូនណាយើងបន្តកូនមើលច្បាស់ទាំងអស់គ្នាអត់បើមើលឃើញច្បាស់ទាំងអស់គ្នាណាកូនណាចាអរគុណកូនបន្តជាមួយអ្នកគ្រូកូនចា សារដៃលោកដែលគេរកឃើញរហូតមកដល់សពថ្ងៃនេ <t> ះរួមមានច្បាប so okay. so ah. ់ល្បើកថ្មី1922ច្បាប់កែកាលថ្មី1922សិក្តីរំលឹកដាស់តឿន1931ពាក្យការប្រដៅជនប្រុសស្រីអាចក្នុងឆ្នាំ1935បណ្ដំក្រមងយក្នុងរយៈឆ្នាំ1935ចាអញ្ចឹងអត្ថបទអត្ថបទនេះគឺដកស្រង់ចេញពី W K M M Wiki Pedia O O G ណាកូនណាតាម Google មក ចាអគុណឆានទាំងអស់គ្នាសំខាន់កូនត្រូវដឹងថាកិច្ចការផ្ទះនេះគ្រូចង់ឲ្យកូនធ្វើឲ្យចាអានកថាខណ្ឌរួចលើកចំណុចដែលបញ្ជាក់ថាអត្ថបទនេះជាបិតកថាអញ្ចឹងជាយ៉ាងម៉េចដែរអត្ថបទហ្នឹងបិតកថាអូកូនចាបិតកថាព្រោះបង្ហាញកូនអំពីអីអញ្ចឹងរកអំណាចអំណាងហ្នឹងកូនណាចាអគុណឆានកូនទាំងអស់គ្នាអញ្ចឹង complexe ណាយកកិច្ចការផ្ទះរបស់នាងគ្រូដាក់ជូនកូនទៅធ្វើឲ្យបានគ្រប់គ្នាចាឲ្យ complete ចូលរួមធ្វើសញ្ញាកិច្ចការដែលលោកគ្រូអ្នកគ្រូតាមសាលារៀនឲ្យក ហើយចូលរួមជួយសម្រាលកម្លាំងអពុម្ពម្ដាយតាមរយៈការជួយធើគេការផ្ទះអ្វីដែលក៏មិនអាចភ្លេចបាននោះគឺការថែរក្សាសុខភាពចាមានសុខភាពគឺមានអ្វីៗគ្រប់យ៉ាងមែនទេកូន សក្តិលំអល្អធ្វើឲកូនខ្លាំងទៅជាក្មេងរឹងពូកែណាកូនណាចានឹងអាចធ្វើការងារបានច្រើនតទៅទៀតអញ្ចឹងត្រូវថែរក្សាសុខភាពតាមបីការពីពីជំងឺ Covid-19 និងជំងឺផ្សេងៗទៀតសូមកូនៗស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលនិងអនុវត្តតាមលាងសម្អាតដៃឲ្យបានស្អាតជាប្រចាំដោយប្រើប្រាស់ទឹកស្អាតនិងសាប៊ូប្រើប្រាស់เจลឬអកុលលាងសម្អាតដៃចាឲ្យកូនត្រូវពាក់ម៉ាស់មុនពេលដែលកូនចេញទៅក្រៅផ្ទះព្រមទាំងរក្សាគម្លាតសង្គម ចាអរគុណសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូថ្ងៃនេះជូនពរឲ្យកូនៗទាំងអស់គ្នាមានសុខភាពល្អចាំមានសំណាងល្អមានសុខសុខភាពគ្រប់គ្រំរូសាអរគុណជំរាបលា